គ្នាយើងហ្គេមមុនយើងមិនយកណាតាលីដើរធ្វើបាបគេយ៉ានៅក្នុងនឹងមានទាំង lover មានទាំង hater យ៉ាអញ្ចឹងថ្ងៃហ្នឹងគឺយើងមកបញ្ចេញកំហឹងឲ្យ hater ណាតាលីគឺយើងដើរវាយតឡាតាណាតាលីហ្នឹងឯងគឺដើរវាយណាតាលីនេះគឺម៉ួយហ្មងហ្គេមនេះយើងអត់វាយគាត់លើកលែងតែគាត់អត់ចេញ map ទេតែឃើញតែចេញ map តាណាគឺខ្ញុំ ulti ហ្នឹងគឺដាក់ទៅយក flicker ទៅឲ្យអត់ឲ្យតែបានវាយគាត់ណាណូណូណូឃើញឃើញឃើញនៅកដាឡងទៅណាម៉ួយម៉ួយនេះមិនមែនម៉ួយធម្មតាទេយើងម៉ួយដុំនេះនេះខ្វាច់ណាទៅណាងៃង៉េហេគីមីនេះចង់ទីម៉ួយយើងផងហ៎អីបាត់តាណាអត់ឃើញទេអានោះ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 នេះគេនៅតានេះអត់តាណាឆ្ងាយពីយើងនេះនៅចិត្តចិត្តយើងនេះខ្វាច់ងៃទៅណាគេដល់វាចេះតែអញ្ចឹងគេដល់យ៉ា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 ងហីលីងនេះធ្វើអីទេមួយចនសិនយោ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 អេអត់មើល flicker គេនៅនេះគេដែរផោងនេះយើងចង់លេងហ្គេមមកខ្លាំងអត់និយាយទៅគូយុទ្ធសាស្ត្រលេងឲ្យខ្លាំងហ៎គូយើងអត់ត្រូវចាញ់វាយពេកទេយើងចេះពួននឹងស្មៅអាហ្នឹងវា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 គឺដូចរបៀបថាខ្លានឹងពពែអញ្ចឹងអញ្ចឹងយើងត្រូវធ្វើខ្លួនជាខ្លាអញ្ចឹងយើងត្រូវចេះចាំនឹងស្មៅមកទៅពីណាគេដើរដាច់វងមកអាហ្នឹងគូដឹងតែយើងអេអេអូយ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 ចុយចុយអីគេមិនអីគេ។